បាយថ្នាំលួចម៉ូតូពីស្រុកថ្មពួកជិះដល់ខេត្តបន្ទាយមានជ័យចុងក្រោយអស់លក្ខនៅក្រុងសេរីសោភ័ណ្ឌជនសង្ស័យម្នាក់ត្រូវបានសមត្ថកិច្ចខេត្តបន្ទាយមានជ័យឃាត់ខ្លួនកាលពីវេលាម៉ោង5ល្ងាចថ្ងៃទី20ខែតុលាឆ្នាំ2015ក្រោយពីជនសង្ស័យរូបនោះបានប្រើប្រាស់ថ្នាំញៀនរហូតដល់បែកគំនិតលួចម៉ូតូមួយគ្រឿងពីស្រុកថ្មពួកហើយជិះរត់មកដល់ក្រុងសេរីសោភ័ណ្ឌលោកសិតឡោះស្នងការរងកណ្ដាលប្រមទ័ននៃស្នងការដ្ឋាននគរបាលខេត្តបន្ទាយមានជ័យបានឲ្យដឹងថាជនសង្ស័យខាងលើមានឈ្មោះជួយចន្ទាភេទប្រុសអាយុ20ឆ្នាំមានទីលំនៅនៅភូមិស្វាយសឃុំពុនលៃស្រុកភ្នំស្រុកខេត្តបន្ទាយមានជ័យលោកបានបន្តថាជនសង្ស័យបានលួចម៉ូតូមួយគ្រឿងម៉ាក Zoomix ពីស្រុកថ្មពួកខណៈដែលម្ចាស់ម៉ូតូទុកនៅក្រោមផ្ទះហើយផ្លិចដកសោចេញពីម៉ូតូក្រោយធ្វើសកម្មភាពលួចបានសម្រាប់ជនសង្ស័យក៏បានជិះម៉ូតូគេចខ្លួនរហូតដល់ថ្ងៃទី20ខែតុលាឆ្នាំ2015បន្ទាប់ពីមានការតាក់ទងរួចសមត្ថកិច្ចខេត្តបន្ទាយមានជ័យដឹកនាំដោយលោកខែមសោភ័ណ្ឌនាយការិយាល័យអាវុធជាតិផ្ទុះក៏ស្ទាក់ចាប់ខ្លួនជនសង្ស័យជាមួយនឹងវត្ថុតាងតែម្ដងបច្ចុប្បន្នក្រោយពីធ្វើការសាកសួររួចជនសង្ស័យកំពុងទៅត្រូវបានសមត្ថកិច្ចឃុំខ្លួនដើម្បីរៀបចំសំណុំរឿងបញ្ជូនទៅកាន់តុលាការ។